Vàក្នុងកម្មវិធី PowerPoint ដើម្បីបំលែងលំដាប់អក្សរបែបនេះទៅជាទម្រង់រចនាសម្ព័ន្ធដែលមានលំដាប់ថ្នាក់បែបនេះតែយើងត្រូវធ្វើរបៀបណាអញ្ចឹងអ្នកនរអាចតាមដានវីដេអូនេះបានដំបូងអ្នកនរបើកកម្មវិធី PowerPoint នេះយក tick box មួយយក tick box ប្រអប់ហ្នឹងហើយអ្នកនរសរសេរអក្សរតាមលំដាប់លំដោយទៅមាន CEO មាន production មានអីចឹងទៅបន្តមកទៀតយើងត្រូវដាក់តាមលំដាប់អញ្ចឹងនៅក្រោម CEO មាន3មានអ្នកនៅក្រោម3មាន production marketing និង sale អញ្ចឹងយើងselect ទាំងអស់មកចុច tab មួយចុច tab មានន័យថាឲ្យទាំងអស់ហ្នឹងនៅក្រោម CEO បន្តមកទៀត production មានបុគ្គលិក2នាក់អញ្ចឹងបុគ្គលិក2នាក់ហ្នឹងគឺនៅក្រោម production អញ្ចឹងយើងចុច tab មកtab ឲ្យចូលក្នុងមានន័យថានៅក្រោមការគ្រប់គ្រងយល់ទេចុច tab ទាំងអស់មកmarketing មានបុគ្គលិក2នាក់គ្រប់គ្រង sale មានបុគ្គលិក2នាក់គ្រប់គ្រងអញ្ចឹងពេលដែលអ្នកទាំងគ្នាធ្វើបែបហ្នឹងហើយដាក់លំដាប់លំដោយអញ្ចឹងហើយអ្នកទាំងគ្នាក៏ select មកselect ទាំងអស់ហើយចុច mouse ស្ដាំមួយចុច mouse ស្ដាំមួយយកកន្លែងនេះ convert to smart art ហើយវាមានគំរូច្រើនយកគំរូមួយនេះមកពេលយកគំរូហ្នឹងទៅវាបង្កើតទៅជាទម្រង់រចនាសម្ព័ន្ធហើយឃើញទេអាហ្នឹងគឺវិធីសាស្ត្រងាយៗអត់ពិបាកគិតទេបន្តមកទៀតអ្នកទាំងនេះចង់ដូរពណ៌ដូរទៅដូរពណ៌មកហ្នឹងហើយត្រូវដូរពណ៌មកដូរពណ៌ឲ្យស្អាតបែបនេះមកអានេះគឺជាគំរូដែលខ្ញុំដូរពណ៌ហើយអ្នកទាំងគ្នាអានេះគឺជាខ្ញុំធ្វើមិញហ្នឹងអញ្ចឹងអ្នកទាំងគ្នាដូរពណ៌មកចង់ដូរពណ៌ចុច save format មកហើយយើងដូរពណ៌ចូល format ខាងលើហើយដូរពណ៌វាមកស្រឡាញ់ពណ៌មួយណាដាក់ពណ៌មួយហ្នឹងទៅតាមជំរើសរៀងខ្លួនណាហ្នឹងហើយអានេះខ្ញុំសុំដាក់ពណ៌អីមួយមកពណ៌ត្រជាក់អញ្ចឹងទៅហ្នឹងហើយដាក់ពណ៌ត្រជាក់អញ្ចឹងទៅអានេះខ្ញុំដាក់ពណ៌លឿងអញ្ចឹងទៅខ្ញុំដាក់ឧទាហរណ៍ទេអ្នកទាំងគ្នាចង់ដាក់ពណ៌អីក៏បានដែរទំហំអក្សរសេរីវាតូចធំតាមហ្នឹងមកអាហ្នឹងគឺជាឧទាហរណ៍ងាយសម្រាប់អ្នកដែលចង់ធ្វើគំរូរចនាសម្ព័ន្ធនៅក្នុងស្ថាប័នក្រុមហ៊ុនរបស់ខ្លួនណាវីដេអូចែកម្លែកខ្លីៗមានប៉ុណ្្នឹងទេសូមអរគុណ